ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើដំឡូងបារាំងបំពងរបៀបជាសរសៃឈ្ងុយស្រួយហើយឆ្ងាញ់តោះឥឡូវយើងចាប់ផ្ដើមមកធ្វើទាំងអស់គ្នាដោយដំបូងអ្នកទាំងអស់គ្នាគ្រាន់តែយកដំឡូងបារាំងពីមើមឬក៏មួយមើមគឺអាស្រ័យទៅលើទំហំធំឬតូចតែប៉ុណ្ណោះបន្ទាប់មកយើងឈូសឲ្យវាជាសរសៃសរសៃបែបនេះ សម្រាប់ដំឡូងនៅពេលដែលយើងឈូសវារួចវាមានទម្ងន់ប្រហែលជា400 ក្រាមបន្ទាប់មកយើងយកម្សៅពោតដែលមានដូចនៅក្នុងវីដេអូនេះដាក់វាចំនួន5ស្លាបព្រាបាយចូលទៅបន្ទាប់មកយើងចាប់ដើមប្រើដៃឬក៏ចង្កឹះក៏បាន ចាប់បាល់ឲ្យម្សៅពោតរបស់យើងនឹងវាជាប់ជាមួយសាច់ដំឡូងមុននឹងយកវាទៅបំពងបន្ទាប់ពីយើងច្របល់វាចូលសព្វល្អហើយយើងចាប់ផ្ដើមបំពងវាដោយអ្នកទាំងអស់គ្នាត្រូវដាក់ខ្លាញ់នឹងឲ្យវារៀងក្តៅបន្តិចមុននឹងដាក់ដំឡូងនឹងចូលទៅបន្ទាប់ពីខ្លាញ់របស់យើងក្តៅហើយយើងចាប់ផ្ដើមដាក់ដំឡូងនឹងចូលទៅ ប៉ុន្តែអ្នកទាំងអស់គ្នាមិនបាច់ដាក់ច្រើនពេកក៏បានដែរព្រោះវាអាចធ្វើឲ្យដំឡូងរបស់យើងនឹងស្អិតជាប់គ្នាបានមកពេលដែលអ្នកទាំងអស់គ្នាដាក់ដំឡូងរួចរាល់ហើយអ្នកទាំងអស់គ្នាគួរតែយកចង្កឹះមកញែកវាឲ្យបាច់ពីគ្នាដើម្បីកុំឲ្យវាស្អិតគ្នានៅពេលដែលដំឡូងរបស់យើងនឹងវាឆ្អិនក្នុងការបំពងដំឡូងនេះយើងប្រើភ្លើងមធ្យមបានហើយដើម្បីកុំឲ្យវាឆាប់ខ្លោចពេក យើងប្រើប្រហែលជា10 ទៅ15 នាទីក្នុងការបំពងដំឡូងនេះហើយអ្នកទាំងអស់គ្នាក៏អាចពិនិត្យដំឡូងរបស់អ្នកទាំងអស់គ្នានៅពេលដែលដំឡូងឡើងក្រហមតិចៗថាតើវាស្រួយហើយឬនៅពេលដែលដំឡូងរបស់យើងឆ្អិនហើយយើងដាក់វានៅក្នុងប្រអប់មួយឬក៏ចានបើសិនជាមានប្រអប់គឺវាងាយស្រួលជាងព្រោះយើងក្រឡុកវាទៅវាងាយស្រួលបន្ទាប់មកយើងដាក់ម្សៅម្ទេសបន្តិចចូលទៅ បន្ទាប់មកគឺយើងដាក់ឆេដាឈីសឬក៏គេហៅថាម្សៅឈីសសម្រាប់ឆេដាឈីសផាវឌឺហ្នឹងវាមានពីពណ៌គឺពណ៌សឬក៏ពណ៌រៀងលឿងតិចហើយនិងពណ៌ទឹកក្រូចដូចនៅក្នុងវីដេអូបែបនេះអ្នកទាំងអស់គ្នាអាចជ្រើសរើសទៅតាមចំណង់ចំណូលចិត្តសម្រាប់ម្សៅម្ទេសវិញអ្នកទាំងអស់គ្នាដាក់តែបន្តិចបានហើយប្រសិនបើអ្នកទាំងអស់គ្នាដាក់ច្រើនពេកវាអាចនឹងធំម្ទេសខ្លាំង វាអត់មានរសជាតិឆ្ងាញ់នោះទេគឺយើងដាក់ដើម្បីយកពោតែប៉ុណ្ណោះប្រសិនបើអ្នកទាំងអស់គ្នាចង់ញ៉ាំរៀងហឹរៗអ្នកទាំងអស់គ្នាអាចដាក់ម្រេចឬក៏ម្ទេសហឹរយើងក៏បានយើងគ្រាន់តែក្រឡុកវាចុះឡើងបន្ទាប់មកយើងចាក់វាដាក់ចាននោះជាការស្រេច ហើយឥឡូវនេះដំឡូងបារាំងបំពងរបស់ខ្ញុំនឹងក៏បានធ្វើរួចរាល់ដែរសូមអរគុណដល់បងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនជាបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ឆានែលយូធូបរបស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលា